បងប្អូនថ្ងៃនេះខ្ញុំមានម្ហូបថ្មីមួយមុខហើយជាម្ហូបដែលខ្ញុំកែច្នៃខ្លួនឯងទេខ្ញុំចេះនឹកឃើញធ្វើខ្លួនឯងចឹងណាបាទប៉ុន្តែខ្ញុំធ្លាប់ធ្វើញ៉ាំហើយវាឆ្ងាញ់ឥឡូវខ្ញុំមកធ្វើវីដេអូឲ្យអ្នកនរគ្នាមើលហើយតើធ្វើមកចឹងណាបាទអញ្ចឹងគឺនេះស្លាបមាន់ខ្ញុំដាក់ចៀនវាបាទគល់ស្លាបកដាលអ្នកនរគ្នាបាទយកវាមកដាក់ចៀនសិនហើយចៀនឲ្យវាឡើងក្រៀមចឹងមកអ្នកនរគ្នាបាទបន្ទាប់មកយើងចៀនក្រៀមហើយយើងដួសអាស្លាបមាន់ដែលយើងចៀនក្រៀមនឹងទុកវាក្នុងចានមួយដុំសិនមកបាទចៀនឲ្យវាក្រៀមយ៉ាងស្រួយតើស្រួយបានឆ្ងាញ់ហើយបន្ទាប់មកបងប្អូនអាចមានទឹកប៉េងប៉ោះបាទដាក់ទឹកប៉េងប៉ោះមានទឹកស៊ីអ៊ីវហើយនឹងមានប៉េងខ្យងបាទដាក់3មុខនឹងចូលគ្នាយកមករសជាតិដែលឆ្ងាញ់ល្មមដែលបងប្អូនចង់បានណាហើយកុំភ្លេចបងប្អូនម្ទេសដាក់ម្ទេសតិចផងបើអត់ដាក់ម្ទេសគឺញ៉ាំអត់ឆ្ងាញ់ទេបាទហើយបងប្អូនដាក់ម្ទេសចូលបន្តិចមកគឺបង្កើនរសជាតិមកហើយបន្ទាប់បងប្អូនកូរវាឲ្យឡើងវាស្ងួតណាបាទឲ្យចូលជាតិជាមួយស្លាបមាន់ហ្នឹងទៅបន្ទាប់មកគឺបងប្អូនបានស្លាបមាន់រសជាតិថ្មីប្លែកមួយចានដ៏មានរសជាតិឆ្ងាញ់មកបងប្អូនបាទ។